បាទសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាស្វាគមន៍នៅកានមកកាន់ Channel Chaganan YouTube ទាំងអស់គ្នាម្ដងទៀតបាទថ្ងៃនេះខ្ញុំក៏មាននៅវីដេអូមួយចង់ធ្វើការ Share ចែករំលែកជូនដល់ប្រិយមិត្តទាំងអស់គ្នាផងដែរណាពីរបៀបនៃការដឹងពីសេវារបស់ Smart at Home គឺ Smart Wi-Fi Smart at Home របស់ក្រុមហ៊ុន Smart បាទអញ្ចឹងយើងចង់ដឹងថាតើសេវា Smart Wi-Fi at Home របស់ក្រុមហ៊ុន Smart ហ្នឹងគឺនៅតំបន់ណាខ្លះដែលមានសេវានៅតំបន់ណាខ្លះដែលវាគ្មានសេវាបាទអញ្ចឹងយើងអាចធ្វើការដឹងបានតែម្ដងពេលដែលយើងដឹងថាតំបន់នេះមានសេវាបាទឬក៏តំបន់នេះមិនទាន់មានសេវាយើងអាចឆែកដឹងតាមរយៈកម្មវិធីតាមម្ដងណាសម្រាប់ក្រុមហ៊ុន Smart គឺWi-Fi Smart at Home របស់ក្រុមហ៊ុន Smart ណាដែលគេដាក់លក់បាទទើបដាក់លក់មកហ្នឹងបាទព្រោះថាគឺកុំឲ្យពិបាកដល់បាទប្រិយមិត្តអរគ្នាគឺគាត់ខលទៅសួរក្រុមហ៊ុនបាទក្រុមហ៊ុន Smart អញ្ចឹងសួរថាតើតើសេវា Smart Wi-Fi Smart at Home ហ្នឹងគឺមាននៅតំបន់ណាខ្លះព្រោះថាតំបន់ខ្លះគឺមានសេវាតំបន់ខ្លះគឺអត់មានសេវាទេអញ្ចឹងពិបាកខលទៅសួរក្រុមហ៊ុនហើយខលទៅទាំងមកលើក review ហើយអញ្ចឹងវាធ្វើឲ្យយើងខាតពេលវេលាបាទអញ្ចឹងថ្ងៃនេះខ្ញុំមាននៅវីដេអូមួយគឺចង់បង្ហាញតកតង2យើងអាចដឹងថាតើតំបន់ណានៅក្នុងប្រជាជនកម្ពុជាយើងក្នុងស្រុកខ្មែរយើងតែម្ដងតើតំបន់ណាដែលមាននៅសេវា Smart Wi-Fi Smart at Home នឹងតែម្ដងណាបាទអូខេតោះអញ្ចឹងយើងចូលទៅកាន់កម្មវិធីមួយបាទប៉ុន្តែមុននឹងធ្វើតាមកម្មបានមុននឹងធ្វើការបង្ហាញសូមជួយធ្វើការ Share វីដេអូខ្ញុំបានផងណាដើម្បីជាការចែករំលែកជូនដល់អ្នកផ្សេងទៀតឲ្យគាត់ចេះប្រើប្រាស់ផងបាទតោះអញ្ចឹងចូលទៅកាន់ Play Store មកសម្រាប់ប្រព័ន្ធ Android ណាចូលទៅកាន់ Play Store ហើយសម្រាប់ប្រព័ន្ធ iOS ចូលទៅកាន់ App Store ហើយវាពាក្យថា Smart ណាណា Smart ណាអូខេបាទ Smart ណាបន្តមកនេះខាងលើនេះយកខាងលើតែម្ដងអូខេហើយសូម Install វាមកបាទការ install វានឹងគឺយើងរងចាំតរយៈពេល20 plate ទេព្រោះថាវា symmetric ដែរទេណាបាទគឺតែ28មេទេបាទអញ្ចឹងសូមរងចាំបន្តិចខ្ញុំសូមធ្វើការ download វាបាទហើយសូមបញ្ជាក់ណាគឺកម្មវិធីនឹងយើងអាចដឹងថាតើសេវា Smart at Home Wi-Fi របស់ក្រុមហ៊ុន Smart នឹងមាននៅតំបន់ណាខ្លះអញ្ចឹងយើងអាចដឹងអមថាយើងចង់ប្រើប្រាស់សេវាហ្នឹងប្រើប្រាស់សេវា Smart Wi-Fi at Home របស់ក្រុមហ៊ុន Smart ហ្នឹងយើងចង់ដឹងប៉ុន្តែយើងអត់ដឹងយើងខលទៅសួរក្រុមហ៊ុនឬមួយក៏យើងទៅផ្ទាល់តែម្ដងទៅក្រុមហ៊ុនផ្ទាល់ប៉ុន្តែស្រាប់ក្រុមហ៊ុនគេថាតំបន់ហ្នឹងគឺអត់មានសេវាទេអញ្ចឹងវាធ្វើឲ្យយើងខកជើងខាតពេលវេលាយើងដូច្នេះហើយទើបខ្ញុំណែនាំដល់កម្មវិធីហ្នឹងគឺអាចដឹងថាតើសេវា Smart Wi-Fi បាទ Smart at Home ហ្នឹងគឺមាននៅតំបន់ណាខ្លះងាយស្រួលយើងក្នុងការបាទត្រួតពិនិត្យមើលត្រួតពិនិត្យមើលដឹងថាអូតំបន់នេះមានសេវាតំបន់អត់សេវាចឹងបាច់ប្រើទេណាបាទចឹងតំបន់នេះមានសេវាយើងប្រើបានហើយតំបន់នោះអត់មានសេវាទេយើងប្រើអត់បានទេបាទហើយគឺកម្មវិធីនេះគឺច្បាស់លាស់តែម្ដងណារបស់ក្រុមហ៊ុន Smart ព្រោះថាវារករកនៅសេវារបស់ Smart at Home Wi-Fi របស់ក្រុមហ៊ុន Smart ហ្នឹងក៏តើវានៅកន្លែងណាតំបន់នេះមានអត់បាទសូមរងចាំទៅណាបាទជួយរងចាំសិនណាបាទសេវាវាយ៉ាងដែរយឺតដែរដល់ពេលដែរយឺតចឹងអ៊ីនធឺណិតក៏ដែរយឺតដូចគ្នាដែរ
ហើយខ្ញុំសំបើពងចរតិចណាចំពោះព្រឹត្តិការណ៍នេះដែរមិនទាន់ធ្វើការចុច Subscribe និងចុចរូបកណ្ដឹងសូមជួយធ្វើការចុច Subscribe ចំណែកខ្ញុំបានផងណាសូមជួយចុច Subscribe ចំណែកខ្ញុំបានផងព្រមទាំងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបានទាំងអស់ណាតាក់ទងពីបច្ចេកវិទ្យាថ្មីថ្មីបាទក៏ដូចជាអ្វីផ្សេងផ្សេងទៀតថ្មីថ្មីខ្ញុំនឹងធ្វើការបង្ហាញតែម្ដងបាទពេលចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបានទាំងអស់ពីដែលខ្ញុំធ្វើការបង្ហោះចូល YouTube ណាបាទអូខេវាបាន 25% ហើយហើយមួយទៀតបាទសិនជាប្រិមត្តនេះចង់ឃើញនៅវីដេអូខ្ញុំបានទាំងអស់ហ្នឹងមានជា7800វីដេអូជាងគឺបាទខ្ញុំធ្វើយូរហើយតាំងពីឆ្នាំ2000តាំងឆ្នាំ2006មកបាទធ្វើយូរដែរព្រោះសំដានណាហើយខ្ញុំបាក់លុយបាននេះដែរបាក់លុយបាន10ខែជាងដែរគឺខ្ញុំបាក់លុយបានច្រើនបាទណាអូខេបាន 30% ហើយហើយបើចង់ឃើញវីដេអូខ្ញុំមកតអស់ហ្នឹងគឺអាចវាយពាក្យថាឆៃណានដែលមានតួអក្សរ C A Y Y A N E N បាទគឺឆៃណានវាយទៅឃើញវីដេអូខ្ញុំមកតអស់ហើយអាចជប់មើលទៅឃើញវីដេអូណាពេញចិត្តវីដេអូមួយណាអាចជប់មើលទៅហើយឆ្ងល់អ្វីអាចជប់ខមមិនខាងក្រោមចំណែកខ្ញុំបានផងហើយសូមអភ័យទោសចំពោះការខមមិនតវិសានរវល់ការងារពេកអញ្ចឹងខ្ញុំឆ្លៀតបានខ្ញុំនឹងតបទៅតាមម្ដងបាទហើយខ្ញុំក៏ចិត្តហើយខ្ញុំក៏ឆ្លៀតពីធ្វើវីដេអូមួយចំនួនដើម្បីធ្វើការសែជូនដល់អ្នកគ្នាបានយល់តាក់ទងពីបច្ចេកវិទ្យាថ្មីថ្មីផងដែរបាទអូខេដូច្នេះការដោនឡូតបានជោគជ័យហើយប៉ុន្តែនៅធ្វើការដំឡើងអញ្ចឹងសូមដំឡើងតិចសិនណាបាទខ្ញុំសូមដំឡើងវាតិចសិនអូខេអូខេការដំឡើងក៏បានជោគជ័យដែរតោះអញ្ចឹងយើងបើកចូលធ្វើការបងប្អូនគ្នាបាទនេះតោះអូខេបាទពេលបើកមកវាចេញផ្ទាំងមកអញ្ចឹងគឺបោះស្មាតតែម្ដងហើយយើងរើសតួអក្សរបើយើងចង់យកភាសាអង់គ្លេសក៏យកមកបើចង់យកភាសាខ្មែរក៏យកមកយកអចិន្ត្រៃយ៍ក៏យកមកបើយើងចេះភាសាណាយកភាសានឹងទៅអញ្ចឹងខ្ញុំសូមយកភាសាអង់គ្លេសតែម្ដងណាបាទហើយឡើយនេះចុចខាងលើនេះ skip វាចោលមកបាទបន្ទាប់មកវាលេខចូលឡើយខ្ញុំដាក់លេខរបស់ខ្ញុំនេះបាទ0877837837លេខមកទីទៀតវានឹងផ្ញើលេខកូដសម្ងាត់មកឲ្យយើងតែម្ដងបាទឃើញទេលេខកូដសម្ងាត់5014លេខវាមកតោះអូខេបានអូខេនេះបាទបាទអញ្ចឹងវាចូលមកដល់កន្លែងនេះឃើញទេចូលមកដល់កន្លែងនេះអញ្ចឹងពេលដែលចូលមកដល់កន្លែងនេះគឺនេះបាទប្រិមត្តរបស់គ្នាគឺកន្លែងមកខាងស្ដាំដៃគឺមានពាក្យថា Smart at Home បាទនេះ Smart at Home សូមជួយលើកកន្លែងហ្នឹងមកបាទអញ្ចឹង Smart at Home អញ្ចឹងនេះជាកន្លែងដែលយើងដឹងថាតើតំបន់សេវា Smart at Home របស់ Wi-Fi របស់ក្រុមហ៊ុន Smart ហ្នឹងវាមាននៅតំបន់ណាខ្លះបាទអញ្ចឹងចុចលើកន្លែងខាងលើនេះបាទចុចលើពាក្យថា X បាទ Explorer Smart at Homeបាទ explore បាទ explore ណាចុចបបមកបាទបន្ទាប់មកវាឲ្យយើងនេះគ្នារឿងវាមានច្រើនវាមានលក្ខណៈថាស្តង់ដារមកគេគឺមានចំណាយ8 10បាទ2 10ដល់15ដុល្លារបាទអញ្ចឹងឧទាហរណ៍ថាយើងចង់បាន15ដុល្លារបាទយើងយកមកនេះ15ដុល្លារអូខេឆិចមកបាទអូខេហើយកន្លែងនេះយើងយក allow មកបាទ
នេះឃើញនេះជាទីតាំងជាផែនទីដែលយើងដឹងថាតើតាតំបន់សេវា Smart Wi-Fi Smart at Home របស់ក្រុមស្មាតហ្នឹងគឺនៅតំបន់ណាខ្លះដែលមានហើយដែលយើងអាចប្រើប្រាស់វាបានណាអូខេយើងអាចមើលអញ្ចឹងទៅនេះឃើញបាទមើលអញ្ចឹងទៅមួយទៀតបើយើងធ្វើអញ្ចឹងវាយូរក្នុងការយើងអោសរត់ចុះរត់ឡើងវាយូរអញ្ចឹងយើងអាចធ្វើការ search យកតែម្ដងហើយវាយទីតាំងផ្ទាល់តែម្ដងវាលឿនសម្រាប់យើងតែម្ដងណាតោះនេះចុចលើសញ្ញារូបកែងចុចមកបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំវាយដាក់ថាខ្ញុំវាយដាក់ថាតាខ្មៅចុះបាទតាខ្មៅបាទតាខ្មៅបាទតាខ្មៅថោនបាទចំបាយនឹងតាខ្មៅចុះបាទនេះក្នុងតាខ្មៅឃើញទេបាទអញ្ចឹងក្រុងតាខ្មៅគឺផ្លូវលេខ202ក្រុងតាខ្មៅកម្ពុជាបាទនេះអសរខមវាសេថាបាទ sorry this location is not covered by smart at home yet បាទបាទអញ្ចឹងបានថាក្រុងតាខ្មៅនឹងផ្លូវ201នេះបាទតំបន់ហ្នឹងគឺអត់មានសេវារបស់ smart at home ទេអត់មានសេវា wifi របស់ smart at home ទេបានថាវាអត់ទាន់មានទេណាប៉ុន្តែចិច្ចនឹងមានហើយបាទឃើញទេនេះក្រុងតាខ្មៅកន្លែងនេះនេះចំណុចពណ៌បៃតងហ្នឹងបាទចំណុចពណ៌បៃតងនោះបញ្ជាក់ថានៅតំបន់ហ្នឹងនេះផ្លូវ202ក្រុងតាខ្មៅតំបន់ហ្នឹងគឺអត់ទាន់មានសេវា wifi smart at home ទេបាទណាគឺអត់ទាន់មានទេអញ្ចឹងយើងត្រឡប់ទៅកន្លែងផ្សេងទៀតបាទនេះបាទអូខេអឺនេះផ្លូវលេខ201ក្រុងតាខ្មៅបាទអញ្ចឹងផ្លូវលេខ201ក្រុងតាខ្មៅហ្នឹងកម្ពុជាគឺតំបន់នេះគឺមាននេះបាទតំបន់ហ្នឹងគឺមាននៅសេវា Smart Wi-Fi at home នេះបាទឃើញទេនេះក្រុងតាខ្មៅបាទតំបន់ហ្នឹងគឺមានណាបាទនេះគឺផ្លូវលេខ115ក្រុងតាខ្មៅអញ្ចឹងផ្លូវលេខ115ក្រុងតាខ្មៅតំបន់ហ្នឹងគឺមានសេវា Smart Wi-Fi at home អញ្ចឹងយើងអាចធ្វើការតាក់ទងយកមកប្រាស់ប្រាស់បាននេះមិនហ្នឹងផ្លូវ201អត់មានទេ201គឺអត់មានសេវា Wi-Fi Smart at home ទេបាទប៉ុន្តែផ្លូវបាទសុំទោសបាទផ្លូវ201អូផ្លូវ201ដល់ពេលផ្លូវ201ខាងនេះគឺមានសេវាផ្លូវ201ហ្នឹងគឺបែងចែកគឺកន្លែងខាងត្បូងខាងជើងអញ្ចឹងបាទអូខេអញ្ចឹងកន្លែងហ្នឹងគឺមាននេះសេវា Wi-Fi Smart at Home បាទឃើញទេផ្លូវ201តោះអញ្ចឹងយើងត្រឡប់ទៅកន្លែងផ្សេងទៀតបាទនេះផ្លូវ115ឃើញទេមានដែរបាទនេះផ្លូវ NR2 បាទផ្លូវ NR2 ហ្នឹងក៏មានសេវា Smart at Home ដែរដូចគ្នាបាទណាតោះឃើញទេអញ្ចឹងសម្រាប់អ្នកនៅតាខ្មៅគឺអាចប្រើប្រាស់សេវា Smart Wi-Fi Smart at Home បានហើយបាទហោះយើងទៅនេះបន្តិចពីម្ដងនេះទៅប្រេករិស័យបាទប្រេករិស័យវិលិចបាទអញ្ចឹងផ្លូវប្រេករិស័យវិលិចនេះគឺអត់ទាន់មានតំបន់សេវា Wi-Fi Smart at Home ទេគឺអត់ទាន់មានទេណាបាទថាភូមិប្រេករិស័យហ្នឹងគឺអត់ទាន់មានទេបាទអត់ទាន់មានទេតោះបាទយើងទៅភូមិក្រពើហាវិញម្ដងមានអត់បាទភូមិក្រពើហានេះក៏អត់ទាន់មានដូចគ្នាដែរនេះបាទឃើញទេនេះ7មករាក្រុងតាខ្មៅភូមិក្រពើហាគឺអត់ទាន់មានទេគឺក្នុងភូមិបាទនៅក្នុងផ្លូវ7មករាសំទោសផ្លូវ7មករាភូមិក្រពើហានេះបាទក្រុងតាខ្មៅហ្នឹងគឺអត់ទាន់មានសេវា
Wi-Fi Smart at Home ទេអញ្ចឹងខ្ញុំប្រើវាអត់បានទេតោះអញ្ចឹងខ្ញុំទៅកន្លែងផ្សេងទៀតបាទនេះគឺផ្លូវបាទគឺនេះតាខ្មៅ Rondebol ពមូតាខ្មៅកន្លែងពមូតាខ្មៅហ្នឹងក៏អត់មានសេវា Wi-Fi Smart at Home ដូចគ្នាដែរអត់ទាន់មានទេបាទឃើញទេបាទយើង scroll ទៅចុះក្រោមចឹងមកបាទឃើញទេបាទនេះផ្លូវ114C ក្រុងតាខ្មៅក៏អត់ទាន់មាននៅសេវា Wi-Fi Smart at Home ដែរបាទតោះអញ្ចឹងយើងត្រឡប់ទៅឆែកនៅខេត្តផ្សេងៗទៀតតោះឆែកនេះឥឡូវដាក់ខេត្តខ្ញុំដាក់ភ្នំពេញចាស់ណាភ្នំពេញបាទនេះភ្នំពេញបាទឃើញទេភ្នំពេញអូខេភ្នំពេញមានច្រើនបាទច្រើននេះបាទនេះភ្នំពេញគឺមានច្រើនបាទបាទតោះអញ្ចឹងឥឡូវយើងអាចមើលទៅបាទនេះបាទនេះមហាវិថីព្រះមនីវងបាទអញ្ចឹងតំបន់ហ្នឹងគឺមាននៅសេវា Smart at Home Wi-Fi យកឲ្យប្រើប្រាស់បានតែម្ដងបាទផ្លូវមនីវងបាទបន្តមកផ្លូវ34 36 208ហ្នឹង288ហ្នឹងគឺមានសេវា Wi-Fi Smart at Home ដូច្នេះយកឲ្យប្រើប្រាស់បានតែម្ដងបាទហោខ្ញុំមកដល់កន្លែងសង្កាត់នេះនេះបាទយើងមកដល់កន្លែងបឹងកេងកងបាទគឺផ្លូវបាទផ្លូវ57បាទនេះផ្លូវ57គឺភ្នំពេញគឺមានតំបន់សេវា Smart at Home Wi-Fi តែម្ដងអញ្ចឹងយើងអាចប្រើប្រាស់បានអូខេបាទនេះអូខេបាទ Royal Palace បានបាទនេះយើងមកដល់សង្កាត់ផ្សារដាំសង្កាត់ផ្សារដេប៉ូបាទសង្កាត់ផ្សារដេប៉ូបាទទី3បាទអញ្ចឹងគឺតំបន់ហ្នឹងគឺនេះបាទផ្លូវនេះសង្កាត់ផ្សារដេប៉ូហ្នឹងគឺតំបន់ហ្នឹងគឺតំបន់សង្កាត់ផ្សារដេប៉ូហ្នឹងគឺមានសេវា Smart Wi-Fi at Home ដូច្នេះយើងអាចប្រើប្រាស់វាបានតែម្ដងណាបាទតើនេះប្រិយមិត្តអរគុណបាទតោះតើយើងត្រូវទៅឆែកមួយទៀតគឺខេត្តកំពង់ចាមចុះកំពង់ចាមបាទកំពង់ចាមនេះបាទកំពង់ចាមបាទកំពង់ចាមឃើញថាខេត្តកំពង់ចាមគឺអត់ទាន់មានតំបន់សេវា Wi-Fi Smart at Home ទេបាទអត់ទាន់មានទេដូច្នេះគឺយើងអត់ទាន់ប្រាស់នឹងសេវានឹងបានទេបាទអូខេអញ្ចឹងតើអ្នកប្រិយមិត្តអរគុណនេះគឺជាវិធីក្នុងការរកនៅតំបន់នៃសេវា Smart Wi-Fi at Home របស់ក្រុមហ៊ុន Smart បាទSmart Wi-Fi ហ្នឹងបើសិនជាយើងចង់ដឹងថាតើតំបន់ដែលយើងនៅហ្នឹងមានសេវា Smart Wi-Fi ហ្នឹងអត់ព្រោះថាយើងចង់ប្រើប្រាស់វាអញ្ចឹងយើងអាចបើក search តាមកម្មវិធី Smart Nas ដែលខ្ញុំប្រាប់ហ្នឹងហើយធ្វើតាមខ្ញុំប្រាប់ទៅគឺច្បាស់តែម្ដងណាកម្មវិធីហ្នឹងគឺច្បាស់ 100% បាទខ្ញុំសុំធានាណាច្បាស់ 100% បាទ
អូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូខ្ញុំបានសូមជួយធ្វើការ share តតគ្នាផងណាដើម្បីឲ្យអ្នកផ្សេងទៀតគាត់យល់ផងបាទអូខេចឹងអរគុណចំពោះការទស្សនាបងប្អូនណាកុំភ្លេចជួយចុចបាទ subscribe ព្រមទាំងចុចសញ្ញារកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបានបងប្អូនផងណាបាទអូខេអរគុណច្រើនជម្រាបលា